ាទខ្ញុំបាទសូមគោរពជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះផងដែរខ្ញុំបាទចន្ទារួមជាមួយនឹងប្រុសប្រុសទុចតែថ្ងៃនេះផងដែរខ្ញុំបាទមកដល់ប្រទេសកម្ពុជាហើយពេលនេះឥឡូវនេះខ្ញុំកំពុងតែនៅអ៊ីអនមួយដែលនឹងធ្វើបាត់យកការខ្លីមួយជាមួយនឹងបងប្រុសទុចបាទដំបូងសូមគោរពជំរាបសួរបងសាជាថ្មីម្ដងទៀតបាទបាទអញ្ចឹងសូមឲ្យបងជួយណែនាំអំពីប្រវត្តិរូបសង្ខេបខ្លះៗជូនទៅដល់បងប្អូនយើងបាទតែបាទសូមជួយបងបាទជាដំបូងសូមស្វាគមន៍ចន្ទាបាទត្រឡប់មកកម្ពុជារយៈពេល3ឆ្នាំណាជាលើកទី1ណារយៈពេល3ឆ្នាំណាសូមស្វាគមន៍ហើយថាជាមើលឃើញភាពផ្លាយច្រើននៅក្នុងប្រទេសយើងណាអូខេហ្នឹងហើយដូចខ្ញុំជំរាបជូនហើយក៏ដូចបងប្អូនមួយចំនួនបានស្គាល់ខ្ញុំអញ្ចឹងខ្ញុំឈ្មោះទូចហើយខ្ញុំជាទីប្រឹក្សាផ្នែកពុទ្ធផ្នែកច្បាប់នៅការិយាល័យមេធាវីខេមរលិចនេះមែនតើទៅឯកទេសរបស់ខ្ញុំពាក់ព័ន្ធទៅនឹងវិស័យច្បាប់នេះគឺខ្ញុំផ្ដោតសំខាន់ទៅលើកិច្ចការពាណិជ្ជកម្មវិនិយោគកិច្ចការសំណង់និងអចលនៈបាទអរគុណបងប្រុសសាជាថ្មីម្ដងទៀតដែលបានអធិប្បាយក៏ដូចជាណែនាំអំពីប្រវត្តិរូបខ្លះៗជូនទៅដល់បងប្អូនយើងទាំងអស់គ្នាដើម្បីឲ្យគាត់បានស្គាល់អំពីបងប្រុសកាន់តែច្បាស់ថែមជាងនេះទៅទៀតអញ្ចឹងជាកិច្ចបន្តទៅទៀតខ្ញុំសូមលើកជាសំណួរខ្លះៗជូនទៅដល់បងបន្ថែមទៅទៀតបាទអញ្ចឹងតើខ្ញុំចង់ដឹងអំពីចំណាប់អារម្មណ៍ផងបងតើបងយល់ឃើញយ៉ាងម៉េចដែរបានជាបងបង្កើតនៅវគ្គសិក្សាមួយដែលយើងផ្ដោតទៅលើការអប់រំជូនទៅដល់បងប្អូនពលករខ្មែរយើងដែលនៅក្នុងប្រទេសកូរ៉េដែលគាត់ពុំទាន់បានយល់ច្បាស់អំពីវិស័យផ្នែកច្បាប់មួយចំនួនណាមួយដែលនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែប្រតិបត្តិការក៏ប៉ុន្តែពួកគាត់ដូចជាពុំមានចំណេះដឹងផ្នែកច្បាប់នេះទេអញ្ចឹងសូមបងជួយមានចំណាប់អារម្មណ៍បន្តិចបាទអរគុណច្រើនចំពោះសំណួរចន្ទាហ្នឹងហើយខ្ញុំចាប់បាន keyword របស់ចន្ទាដែលនិយាយថាការអប់រំអញ្ចឹងការអប់រំគឺជាអាវុធដ៏សំខាន់សម្រាប់ការអភិវឌ្ឍអញ្ចឹងក្នុងនាមជាកូនខ្មែរយើងចូលរួមដើម្បីអភិវឌ្ឍជាតិវាមានមធ្យោបាយច្រើនក្នុងការចូលរួមហើយការផ្ដល់នូវចំណេះដឹងនេះឬក៏មាននិយាយថាចូលរួមនៅក្នុងវិស័យអប់រំនេះគឺជាការចូលរួមមួយចំណែករបស់ខ្ញុំដែរក្នុងនាមជាកូនខ្មែរណាហ្នឹងហើយហើយអ្វីដែលសំខាន់នោះគឺយើងផ្ដោតសំខាន់ទៅលើកិច្ចការពាណិជ្ជកម្មហើយអ្វីដែលខ្ញុំអាចផ្ដល់ជូនបងប្អូនបានគឺពាក់ព័ន្ធនឹងក្របខ័ណ្ឌច្បាប់យើងនឹងសិក្សាអំពីក្របខ័ណ្ឌច្បាប់ក្របខ័ណ្ឌពន្ធដារហើយនឹងចំណុចដែលត្រូវពិចារណាមុននឹងយើងសហការរកទទួលទីមួយនេះណាបាទអរគុណបងមែនទែនអញ្ចឹងខ្ញុំមានសំណួរខ្លះៗទៀតដែលចង់សាកសួរបងបន្ថែមទៀតអញ្ចឹងនៅពេលដែលគាត់សិក្សានៅក្នុងវគ្គសិក្សារបស់យើងមួយនេះតើគាត់នឹងទទួលបានអ្វីខ្លះពីបងហើយក៏ដូចជាមេរៀនអ្វីខ្លះដែលធ្វើឲ្យពួកគាត់នឹងមានចំណេះដឹងកាន់តែច្រើនទៅអញ្ចឹងសូមបងជួយបន្ថែមទៅកាន់ពួកគាត់ផងបាទជួយបងបាទដូចនៅក្នុងការផ្សព្វផ្សាយតាមរយៈ Facebook របស់ក្រុមហ៊ុនអង្គការខាងអញ្ចឹងវគ្គសិក្សាយើងបែងចែកជា4វគ្គបាទក្នុងមួយវគ្គយើងសិក្សារយៈពេល1ខែអញ្ចឹងណាបាទបងអញ្ចឹងវគ្គទី1គឺយើងនឹងសិក្សាស្វែងយល់អំពីគម្រោងអាជីវកម្មដែលកំណត់ដោយច្បាប់កម្ពុជាបាទសួរថាតើគាត់ទទួលបានអីខ្លះពីវគ្គសិក្សានេះគឺជាមូលដ្ឋានគ្រឹះមួយគាត់ត្រូវតែស្វែងយល់គាត់ត្រូវតែយល់ដឹងអំពីតើអាជីវកម្មណាតើគម្រោងអាជីវកម្មបែបម៉េចដែលវាស្របទៅតាមច្បាប់នៅកម្ពុជាហើយវាស្របនឹងទៅតាមចំនួនឬយុទ្ធសាស្ត្រចំនួនដែលគាត់គិតណាថាឥឡូវគាត់មានគ្នាច្រើនអ្នក
អញ្ចឹងតើគាត់គួរតែបង្កើតនៅក្នុងបង្កើតក្រុមហ៊ុននៅក្នុងទម្រង់ណាមួយជាសក្តិអាយុគលឬក្រុមហ៊ុនទទួលត្រូវមានកម្រិតអញ្ចឹងយើងនឹងផ្ដល់ជាមូលដ្ឋានគ្រឹះមួយសម្រាប់ពិចារណាមុននឹងយើងចាប់តាមធ្វើការងារអ្វីទៅបាទវគ្គទី2យើងនឹងសិក្សាអំពីនីតិវិធីក្នុងការបង្កើតអាជីវកម្មស្របតាមគោលការណ៍ច្បាប់កម្ពុជាអញ្ចឹងបន្ទាប់ពីវគ្គសិក្សានឹងគាត់នឹងយល់អំពីលំហូរនីតិវិធីក្នុងការបង្កើតអាជីវកម្មតើគាត់ចង់ប្រកបធុរកិច្ចមួយហ្នឹងក្នុងវិស័យមួយហ្នឹងតើគាត់ត្រូវទៅស្ថាប័នមានសមត្ថភាពណាខ្លះត្រូវត្រៀមឯកសារខ្លះហើយចំណាយប្រហែលជាប៉ុន្មានដើម្បីឲ្យគាត់កំណត់ costing ឬការចំណាយសម្រាប់ upgrade អាជីវកម្មរបស់គាត់នេះហើយវគ្គទី3យើងនឹងសិក្សាពីក្របខ័ណ្ឌពន្ធដារអញ្ចឹងផ្នែកនេះផ្នែកសំខាន់មួយដែរព្រោះដោយសារនៅពេលយើងនិយាយពីធុរកិច្ចឬពាណិជ្ជកម្មគឺជាការធ្វើសកម្មភាពដើម្បីទទួលបានផលចំណេញផ្នែកសេដ្ឋកិច្ចអញ្ចឹងច្បាប់ពន្ធកំណត់ថាអ្នកដែលធ្វើសកម្មភាពសេដ្ឋកិច្ចគឺជាបុគ្គលជាប់ពន្ធមានថាគាត់មានកាតព្វកិច្ចត្រូវបង់ពន្ធអញ្ចឹងវាជាមូលដ្ឋានគ្រឹះសម្រាប់ពិចារណាមួយដែរបន្ទាប់ពីប្រកាសអាជីវកម្មហើយគឺគាត់ត្រូវតែយល់ដឹងអំពីក្របខ័ណ្ឌពន្ធដារពីសំខាន់តើអាជីវកម្មមួយនេះគាត់ត្រូវបង់ពន្ធអីខ្លះហើយបើសិនជាខកខានក្នុងការបង់គាត់អាចនឹងទទួលវិន័យអីខ្លះបាទបងហើយចំណុចចុងក្រោយគឺវគ្គចុងក្រោយនេះគឺពាក់ព័ន្ធនឹងការមណ្ឌលទុនរកស៊ីរួមគ្នាព្រោះដោយសារបើសិនជាគាត់មានទុនធានច្រើនដើម្បីបង្កអាជីវកម្មគាត់អាចធ្វើតែម្នាក់ឯងបានអញ្ចឹងការមណ្ឌលទុនរកស៊ីរួមគ្នានេះមិនមែនជាបញ្ហាចាស់របស់គាត់ទេប៉ុន្តែអនាគតបើសិនគាត់ចង់ពង្រីកអាជីវកម្មឬក៏គាត់មានទុនធានគ្រប់គ្រាន់គាត់ត្រូវរកដៃគូមកវិនិយោគជាមួយគាត់អញ្ចឹងដើម្បីឲ្យធានាឲ្យបាននៅការវិនិយោគមួយប្រកបដោយតម្លាភាពនិងចីរភាពបានន័យថាមានការគ្រប់គ្រងច្បាស់លាស់មានចំណូលមានចំណាយច្បាស់លាស់មានអ្នកណាកាន់នឹងទុននីតិអីអ្នកណាមានសិទ្ធិអីខ្លះអ្នកណាមានកាតព្វកិច្ចអីខ្លះហើយដើម្បីធានាបាននៅមានថាយើងកាត់បន្ថយហានិភ័យក្នុងការឈ្លោះគ្នាព្រោះនៅពេលដែលអ្នកចូលរួមហ៊ុនជាមួយគ្នានោះមានបញ្ហាផ្សេងៗដូចនេះអញ្ចឹងអាជីវកម្មក៏ប្របានដំណើរមុខដែរបាទបងអញ្ចឹងយើងនឹងផ្ដល់ជា tips ឬក៏គំនិតក្នុងការពិចារណាមុននឹងចាប់តាមចូលហ៊ុនជាមួយគ្នានោះគឺយើងនឹងរៀបរាប់ជូនគាត់អញ្ចឹងគាត់មានមូលដ្ឋានគ្រឹះក្នុងការពិចារណាតាមគួរសេអីខ្លះគួរធ្វើតាមគាត់អរគុណខ្ញុំច្រើនមែនទែនបងប្រុសមួយនេះបងប្រុសគឺបានលើកឡើងដែលចំណុចសំខាន់ខ្លាំងអញ្ចឹងយើងដឹងហើយថា4ចំណុចអំបញ្ញមួយនេះដែលបងប្រុសបានលើកឡើងគឺសិតសឹងតែជាចំណុចសំខាន់សំខាន់ដែលបងប្អូនចាំបាច់បំផុតសម្រាប់ធ្វើការបើកអាជីវកម្មតាអញ្ចឹងខ្ញុំនឹងសាកសួរបងប្រុសបន្ថែមទៅទៀតបាទអញ្ចឹងតើជាចុងក្រោយបងមានចំណាប់អារម្មណ៍បែបណាដើម្បីពំនាំពាក្យពេចន៍ផ្ដាំផ្ញើជូនទៅដល់បងប្អូនយើងតើកំពុងតែរងចាំហើយកំពុងតែត្រៀមនឹងចូលសិក្សានៅក្នុងវគ្គច្បាប់ទាំងអស់គ្នាបាទសូមជួយបងនឹងហើយដោយខ្ញុំបានជម្រាបពីដើមចេះតពន់ទាំងអត្ថប្រយោជន៍ដែលខ្ញុំទទួលបានបន្ទាប់ពីវគ្គសិក្សាប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់នោះគឺការទទួលបានព័ត៌មានច្បាស់លាស់អំពីក្របខ័ណ្ឌច្បាប់ហើយនិងក្របខ័ណ្ឌពន្ធដារមុននឹងសម្រេចចាត់បាក់អាជីវកម្មណាមួយនេះគឺជារឿងសំខាន់ដូច្នេះខ្ញុំលើកទឹកចិត្តឲ្យពួកគាត់បងប្អូនពលករឬក៏បងប្អូនដែលស្នាក់នៅសិក្សារៀនសូត្រនៅប្រទេសនេះដែលមានបំណងចង់បង្កើតអាជីវកម្មត្រឡប់មកស្រុកខ្មែរវិញចង់បង្កើតអាជីវកម្មអញ្ចឹងឲ្យគាត់មានមូលដ្ឋានក្នុងការពិចារណាបាទបងមានមូលដ្ឋានក្នុងការគិតត្រិះរិះពិចារណាមុននឹងចាប់ផ្ដើមជិះវានៅហានិភ័យផ្សេងៗពិសេសគឺហានិភ័យផ្នែកច្បាប់បាទបង
ាទអញ្ចឹងអរគុណចាស់មែនទែនបងចំពោះការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការបတ်សិទ្ធិយុត្តិធម៌មួយអញ្ចឹងខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនប្រិយមិត្តទាំងគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកិច្ចសម្ភារឬក៏បတ်យកការដ៏ថ្លៃជាមួយនឹងខ្ញុំបានជាមួយនឹងបងប្រុសទូចបាទអញ្ចឹងជាចុងក្រោយខ្ញុំបាទក៏សូមលំអោនកាយគោរពនិងជម្រាបលាជូនទៅដល់បងប្អូនប្រិយមិត្តទាំងគ្នាតែត្រឹមនេះសិនបាទសូមអរគុណសូមជម្រាបលា